ចាទស្សនិកជនជាទីមេត្រីសម្ដេចក្រឡាហោមសុខខេងបានអំពាវនាវទៅដល់សមត្ថកិច្ចឲ្យទប់ស្កាត់ឲ្យបានករណីដែលពលរដ្ឋខ្មែរចូលទៅកាប់ឈើខុសច្បាប់នៅក្នុងទឹកដីរបស់ប្រទេសថៃសម្ដេចក្រឡាហោមសុខខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអំពាវនាវដល់សមត្ថកិច្ចពាក់ព័ន្ធក្រោយសង្កេតឃើញមានប្រជាពលរដ្ឋខ្មែរចូលទៅកាប់ឈើខុសច្បាប់ក្នុងទឹកដីថៃតាមច្រករបៀងជាបន្តបន្ទាប់ធ្វើយ៉ាងណាទប់ស្កាត់បញ្ហានេះឲ្យបានដែលក្នុងនោះសម្ដេចក៏បានស្នើភាគីថៃកុំឲ្យមានការបាញ់សម្លាប់ដោយគ្រាន់តែចាប់ដាក់គុកឬចាប់បញ្ជូនមកកម្ពុជាវិញក្នុងពិធីប្រកាសតែងតាំងលោកប៉ែនកុសលដែលជាអភិបាលខេត្តឧត្តរមានជ័យជំនួសលោកសថាវីកាលពីថ្ងៃទី17វិច្ឆិកាកន្លងទៅសម្ដេចក្រឡាហោមសខេងបានលើកឡើងថាគ្មានអ្នកណាក្រៅពីសមត្ថកិច្ចខ្មែរនៅតាមច្រកព្រំដែនដែលជាអ្នកបើកឲ្យប្រជាពលរដ្ឋចូលទៅកាប់ឈើខុសច្បាប់នៅក្នុងទឹកដីប្រទេសថៃហើយដោយមានការខុបខិតពីឈ្មោះរកស៊ីឈើខុសច្បាប់ខ្មែរនិងថៃដែលជាអ្នកនាំផ្លូវប្រជាពលរដ្ឋខ្មែរនឹងចូលទៅកាប់ឈើព្រោះប្រជាពលរដ្ឋខ្មែរភាគច្រើនមិនសូវស្គាល់ប្រភេទឈើក្រញូងនោះទេដែលហៅថារបៀងនេះវាមិនមែនជាច្រកស្របច្បាប់ទេរបៀងនេះហើយរឿងនេះមិនមែនតែជាបន្ទុករបស់ខេត្តណាមួយទេឧទាហរណ៍ថាឧត្តរមានជ័យជាប់ព្រំដែនជាបន្ទុកដោយឡែករបស់ឧត្តរមានជ័យទេពលប្រជាជនមកពីខាងក្នុងទៅក្នុងប្រទេសមកចេញទៅព្រំដែនចូលទៅថៃដោយអត់ច្បាប់ហើយមួយថ្ងៃម្ដងថៃចាប់បញ្ជូនមក80% 80% រាល់ថ្ងៃខ្ញុំមើលហើយទៅចូលទៅសឹកខុសច្បាប់ទាំងអស់ហេមានអ្នកមួយចំនួនដែរទៅយូរហើយទៅយូរហើយក៏ទៅខុសច្បាប់ដែរដូចគ្នាអញ្ចឹងហើយដល់ចាប់បង្ខំយើងត្រូវធ្វើកន្លែងសម្ចតហើយដល់វងសោតបានធ្វើរឿងហ្នឹងរួចហើយខ្ញុំកំពុងចាត់ចែងឲ្យមនុស្សមកប្រចាំការធ្វើការហ្នឹងដើម្បីទទួលវិជ្ជាបរដ្ឋដែលមកហ្នឹងត្រឡប់មកវិញទេពីជូនវិញឥឡូវសុំថាបកថាបាត់ខ្ញុំយល់បញ្ហាហ្នឹងខ្ញុំមិនមែនយល់ទេគឺអ្នកឲ្យចេញទៅគ្មានពីណាក្រៅពីសមត្ថកិច្ចយើងជាប់ព្រំដែននេះណាដូចពីមុនកាប់ឈើកញូងអញ្ចឹងចាប់ឈើកញូងនោះអ្នកស្វ័យរៀងអ្នកព្រៃវែងកំពង់ចាមអ្នកខ្លាំស្គាល់ឈើកញូងផងមិនមែនអ្នកខ្លាំទេភាកច្រើនហ្មងមិនស្គាល់ឈើកញូងទី1ទី2វាមិនដឹងថាឈើកញូងដុះនៅតាណាទៀតតែគាត់មកនោះមិនក៏គាត់ប៉កែម៉េះប៉កែដឹងថាកញូងនោះវាដុះក្នុងដីថៃទេនៅតាណាទៅដល់កាប់យកទៅនោះហ្មងអញ្ចឹងមានអ្នកឈ្មោះពីខ្មែរផងឈ្មោះពីថៃផងខ្ញុំប្រាប់ថៃអញ្ចឹងតើខ្មែរខ្ញុំអត់ដឹងស្គាល់កញូងផងនោះចឹងហើយវាមានឈ្មោះថៃនិងឈ្មោះខ្មែរនឹងតាក់តងគ្នារួចប្រើអ្នកទៅកម្មនឹងគឺមិនដឹងខ្យល់ទេរងគ្រោះអ្នកកម្មបើឥឡូវវាធូរបន្តិចធូរបន្តិចវាអស់វាអស់ហើយអានឹងស្រួលដែរដល់វាអស់មិនបាច់ថាតែគាត់ថាថៃនៅឈើមិនមែនអស់ទេនៅឈើអាចចូលកាប់ឈើនានានឹងព្រឹងជ័យនឹងគឺថាយើងស្នើគាត់ថាសុំធ្វើម៉េចកុំឲ្យបាញ់សម្លាប់ចាប់មកចាប់ហើយដាក់គុកទៅដាក់គុកនងហើយឬមួយក៏ថាចាប់បញ្ជូនមកវិញមកហើយឃើញគាត់ក៏ធ្វើបានដែរធ្វើបានភីច្រើនអញ្ចឹងប៉ុន្តែយើងក៏ទៅបញ្យលប្រជាពលរដ្ឋយើងហើយទប់ស្កាត់
ការចេញចូលនេះឲ្យគាត់ចូលតាមច្រកតាមអីនេះឥឡូវវាច្រកមានច្រើនណាវាអត់ឆ្ងាយទេឆ្ងាយទេចាសម្ដេចក្រឡាហោមសុខេងបានថ្លែងបញ្ជាក់ថារាល់ថ្ងៃនឹងពលរដ្ឋខ្មែរដែលចេញទៅព្រំដែនចូលទៅកាន់ប្រទេសថៃដែលអត់ច្បាប់ហើយមួយថ្ងៃមួយថ្ងៃថៃចាប់បញ្ជូនមកវិញនឹងប្រមាណជា80ទៅ100នាក់ចាសរាល់ថ្ងៃហើយសុទ្ធតែចូលទៅនឹងអត់មានច្បាប់ទេចាសហើយមានអ្នកមួយចំនួនដែលទៅយូរហើយយូរហើយនឹងក៏សម្ដេចបញ្ជាក់ថាខុសច្បាប់ដែរសម្ដេចក៏បានស្នើឲ្យអាជ្ញាធរគ្រប់ជាន់ថ្នាក់ត្រូវបម្រើសេវាជូនប្រជាពលរដ្ឋឲ្យបានល្អមិនត្រូវមានការបែងចែកពលរដ្ឋនិងរើសអើងនិន្នាការនយោបាយនោះឡើយ